សួស្តីបងប្អូនទាំងគ្នានៅក្នុងវីដេអូនេះគឺខ្ញុំធ្វើរឿងប្លែកទៀតហើយសម្រាប់បងប្អូនដែលគាត់ចង់ចាប់ផ្ដើមធ្វើនៅ YouTube ខ្ញុំមាន channel មួយគឺ channel របស់ខ្ញុំគឺទើបតែធ្វើទេសំខាន់គឺបងប្អូនខ្ញុំផុសឡងអត់ឡើងគឺអត់ដឹងមានន័យថាម៉េចទេប៉ុន្តែដល់ពេលខ្ញុំផុស short ទៅឡើងមែនទែនចឹងអាហ្នឹងគឺបើសិនជាបងប្អូនធ្វើ long គឺបងប្អូនផ្ដោតទៅលើ long តែបើសិនជាបងប្អូនធ្វើ short ឃើញថាវាឡើងខ្លាំងគឺបងប្អូនអាចធ្វើតែ short ទៅបានហើយចឹងខ្ញុំឲ្យទៅមើល channel ខ្ញុំមួយ OK នេះគឺជា channel ខ្ញុំបងប្អូនឃើញចាំមើលខ្ញុំចូលទៅ channel ខ្ញុំក៏ពិត channel ខ្ញុំកន្លែងនេះគឺខ្ញុំបង្កើតយូរហើយប៉ុន្តែខ្ញុំអត់ដែលបានផុសខ្ញុំចូលកន្លែងចំនួនអ្នកមើលទៅនេះបងប្អូនឃើញនេះគឺជាចំនួន short ជាង short ឡើងដែលប៉ុន្តែវាមិនច្រើនទេបងប្អូនវា 1K 700 500ចឹងប៉ុន្តែវីដេអូខ្ញុំគឺធ្វើ original អត់ធ្វើ AI ទេចឹងអត់កាប់ដាវកាប់អីចឹងចឹងវាឡើងដែរតែ subscribe ឡើងតិចគឺបងប្អូនបានតែ15 subscribe ប៉ុន្តែអ្នកមើលបាន6000ជាងហើយពុកម៉ែបងប្អូនហើយខ្ញុំឲ្យទៅមើលវីដេអូ long មួយ OK វីដេអូ long ពុកម៉ែបងប្អូននៅពេលខ្ញុំផុសគឺអត់មានអ្នកមើលទេចឹងខ្ញុំធ្វើ2សប្តាហ៍មកហើយយើងវីដេអូ long ឃើញថាអត់មានអ្នកមើលទេចឹងវីដេអូនេះគឺរាំង short មែនទែនចឹងបានន័យថាបងប្អូនណាដែលគាត់ចង់ចាប់ដើមជាមួយនឹង YouTube គឺបើ short អាចធ្វើ short ឡើងធ្វើ short ទៅកន្លែងនេះទោះបីវាមិនច្រើនទេប៉ុន្តែវានៅថ្ងៃមុខគឺយើងសង្ឃឹមថា YouTube វា approve ឲ្យនៅការរលុយ short ដោយសារតែវាអត់ទាន់ផ្ទុះខ្លាំងមែនប៉ុន្តែ view ប៉ុណ្ណេះគឺនៅខ្លះ600 800អីគឺអាចស្នើបាននៅពេលដែលយើងផ្ទុះដល់ M អាចដែរបងប្អូនចឹងសំខាន់គឺវីដេអូរបស់យើងគឺច្បាស់ដែលអាចឲ្យគេទទួលយកបានបងប្អូនឃើញគឺវីដេអូរបស់ខ្ញុំគឺ original ទាំងអស់អត់មានកាត់តស្អីណា AI ទេចឹងវីដេអូនេះគឺខ្ញុំផុស6ម៉ោងមុនអ្នក like អត់មានទេប៉ុន្តែអ្នកអូសកាត់អ្នកមើលបាន436ជាងអញ្ចឹងខ្ញុំទៅមើលថាតើអឺប្រទេសណាខ្លះដែលមើលនៅវីដេអូរបស់ខ្ញុំអញ្ចឹងខ្ញុំចូលទៅកាន់នៅស្ថិតិវិភាគនេះមកអញ្ចឹងបងប្អូនយកជាមួយនឹងអឺទស្សនិកជននេះមក OK មកដល់កន្លែងនេះគឺបងប្អូនថាកន្លែងនេះគឺបានតែអ្នកថ្មីទេអ្នកចាស់អត់ដែលមកមើលវីដេអូរបស់ខ្ញុំទៀតទេប៉ុន្តែមកដល់ថ្ងៃនេះគឺអ្នកចាស់ត្រឡប់មកមើលវីដេអូរបស់ខ្ញុំវិញអញ្ចឹងបងប្អូនឃើញទេឧបករណ៍ដែលចូលឡើងមានប្រភេទទូរស័ព្ទអីហើយពីច្រើនគឺជាប្រុសបាន73%និង26%ទៀតជាស្រីអញ្ចឹងរាំងអឺប្រទេសកម្ពុជាគឺរាំង10%ហើយនឹងឥណ្ឌាគឺ6 9.6%ឥណ្ឌូនេស៊ី7.2%ចឹងប៉ុណ្ណោះគឺអត់សូវមានរាំងទៅអាមេរិកទេបងប្អូនចឹងបើសិនជា content នេះផ្ទុះប្រហែលជាមិនសូវជាបានលុយទេដោយសារតែវាមិនសូវរាំងទៅប្រទេសដែលមានបាននៅ RPM ខ្ពស់តែទោះជាយ៉ាងណាក៏យើងធ្វើសម្រាប់អឺដូចថាជាការកំសាន្តមួយទៅកុំឲ្យយើងថាកាន់ទូរស័ព្ទទៅអត់ប្រយោជន៍សម្រាប់ពុកម៉ែបងប្អូនគាត់ចង់ចាប់ផ្ដើមជាមួយនឹង YouTube មិនថា long ឬក៏ short អាចចាប់ផ្ដើមធ្វើទៅសំខាន់គឺពេលវេលាយើងទៅមុខហើយមិនរងចាំយើងទេចឹងអរគុណអ្នកទាំងគ្នាខ្ញុំមានតែវីដេអូចែករំលែកប៉ុណ្ណឹងហើយនេះគឺជារយៈពេល48ម៉ោងរបស់ខ្ញុំគឺបានប៉ុណ្ណឹងគឺអ្នកអនឡាញ6654ឃើញថាខ្ញុំផុសវីដេអូច្រើនដែរហើយខ្ទង់ប្រហែលជា20ដែរអញ្ចឹងវាទៅតែផ្ទុះបាន K 2 3 2វីដេអូទេចុះអរគុណអ្នកទាំងគ្នាវីដេអូនេះគឺខ្លីទេអញ្ចឹងបងប្អូនដែលគួរតែចាប់ផ្ដើមអាចចាប់ផ្ដើមទៅកុំចាំហើយបើសិនជាបងប្អូនចាប់ផ្ដើមនៅថ្ងៃនេះ5ឆ្នាំក្រោយគឺបងប្អូននឹងសល់អ្វីដែលជារបស់ខ្លួនឯងគឺមានថាបងប្អូនសល់នៅសមត្ថភាពមួយដែលបងប្អូនចាប់ផ្ដើមពីថ្ងៃនេះ តែ5ឆ្នាំក្រោយគឺបងប្អូនសម្រេចវាបានអរគុណអ្នកទាំងគ្នាវីដេអូនេះគ្រាន់តែជាការបង្កើតនៅរបៀបបង្កើតនៃ YouTube Short ឬក៏ Long បងប្អូនគួរតែចាប់ផ្ដើមនៅពេលឥឡូវនេះជួបគ្នាវីដេអូ។